ដល់សំណួរសួរពីណាមុនឡើយសួរមកម្ដងហើយឥឡូវសួរម្ដងត្រៀមនឹងចាំឆ្លើយ អឺ មួយអូនស្រឡាញ់ស្រឡាញ់បងត្រង់ណា ស្លាញ់ពេលដំបូងស្លាញ់ពេលយើងអត់ទាន់ស្គាល់យើងអត់ទាន់ស្គាល់ស្រាប់គ្នាត្រូវអត់ អឺ អឺចាំពេលដំបូងយើងមើលឃើញវាស្អាតដែរស្លាញ់ដល់ពេលយូរទៅយើងស្គាល់ចិត្តគ្នាទៅបាត់ស្លាញ់ខ្លាំងទៀតទៅ ពីរអូនធ្លាប់មានសង្សារចាស់ម៉ាអ្នក ម្នាក់ អើសួរជាការប៉ា ម្នាក់ ត់លើកមកមួយជាការប៉ាត់ណា ពីរ ពីរណាពីរណាបីថៃបានអូនអត់ចូលចិត្តឲ្យបងដើរលេង អូពីអត់ចង់ឲ្យដើរលេងព្រោះដើរលេងទៅខ្លាចមានរឿងរបៀបនិយាយទៅអត់ចង់ឲ្យដើរលេងព្រោះយើងខ្លាចពេលដើរទៅណាអីទៅណីខ្លាចមានរឿងមានអីចឹងវា អានេះមិនបា បា ន រម្ភ បា បារម្ភ នបាន ចង់ឲ្យដើរទៅណា ពីរឆ្នាំហើយនឹងទេណា4ពេលដែលអូនមានបងហើយអូនធ្លាប់លួចស្រឡាញ់ណាគេម្នាក់ឯងអត់ អីគេមានមកហើយទៅធ្វើស្លាញ់ ពេលដែលអូនពេលអូនមានបងហើយតើតើអូនមានបែកចិត្តអីចឹងណាស្រឡាញ់គេម្នាក់ឯងអត់មួយម៉ាត់មួយម៉ាត់ចឹងទៅនេះហីហីមិនទេ បើអត់មែននេះធំមិន 5ពេលដែលអូនឃើញប្រុសស្អាតជាងបងហ្នឹងយល់អត់ ស្លាញ់ណាស់ ទី5ពេលដែលអូនឃើញគេស្អាតជាងបងចឹងអូនមានដែរគិតថា មកចុះមែន អឺមិនចឹង មើលឃើញគេស្អាតតែបើថាឲ្យទៅស្លាញ់គេអត់ទេព្រោះខ្ញុំមានអាសា មានចិត្តណាបែបថាអត់ទេសួរមួយទៀតបែបមានចិត្តលើគេតិចចឹង អត់ទេមនុស្សមានអាសាតែមានចិត្តលើគេមិន ចាំសួរណាអី នេះ 6អថ្ងៃហ្នឹងបងល្អអត់ ល្អ ល្អណាស់ណា ល្អតែចិត្តគ្នា ប៉ុណ្ណឹងណាអញអញអើយដល់បាត់ទាំងលោកអើយដល់មានអីត្រូវអូចាំយកតែ ចាំអីដល់តែបើអញឆ្លើយមិនអត់មិនមិនដែរ គ្មានទេអូនបងសួរលោកមកត្រូវចិត្តដកដៃឆ្លើយគាត់ដាក់យកយកនេះម៉ាត់ម៉ាត់ម៉ាត់តែខ្ញុំសួរស្ដាមខ្ញុំឲ្យគាត់ឆ្លើយមកស្ដាមវិញអថ្ងៃបងល្អអត់ ល្អ អត់ថ្ងៃ ទៅទៅអឺ តាការពិតដល់ដល់ និយាយទៅគេអត់ជឿគេចង់ឲ្យយើងសរសើរនិយាយទៅអឺពេលខ្ញុំទៅណាអីម្ដងម្ដងហ្នឹងគឺខ្ញុំបានគាត់ម្ដងគ្នាគឺគាត់ជួយថតខ្ញុំថតអីចឹងណាហើយយើងដៃគូថតមួយគ្នាចឹងទៅអ្នកនរគ្នាដឹងហើយថាពួកខ្ញុំថតមួយគ្នាចឹងទៅបានគាត់នឹងឯងហើយអឺពេលនៅផ្ទះអឺគាត់រៀបចំផ្ទះ ថ្ងៃមិននិយាយចឹងទេដល់ខ្ញុំអត់ទុកចិត្តអូថតអូដៃក៏ថតដែរមិនទេប្រវត្តិ គាត់រៀបចំផ្ទះនិយាយទៅគេកាយងារផ្ទះអីបើគាត់ចង់អារម្មណ៍គាត់ចង់ធ្វើគឺគាត់ធ្វើឯងដល់គ្នាហើយអឺពេលខ្ញុំហាមគាត់អត់ឲ្យទៅណាគឺគាត់ស្ដាប់ខ្ញុំគាត់ទៅឯង ប៉ុណ្ណឹងអឺថ្ងៃបងថាថា ហាត់អីអត់ហាត់ដល់គ្នាហ្នឹង អើយយ៉ាហាត់ ហាត់ដល់គ្នាហាត់ដូចគ្នាអត់ចាំមិនហាត់អីចាំ តែណាគេហាត់ខ្លាំងជាង ហាត់អីហ្មង អត់សួរតែណាគេហាត់ខ្លាំងជាង បើបើហាត់ខ្លាំងជាងទៅ អីបងឡៃល្អហើយណាឡៃឡៃល្អបងម្ដង អត់ឡើងអីគេ ឡៃអត់ល្អពីមក កន្លែងអត់ល្អមែនកន្លែងអត់ល្អនិយាយទៅពេលអឺរបៀបខ្ញុំអត់ចូលចិត្តមនុស្សនិយាយច្រើនប៉ែច្រើននេះតែគាត់ដឹងថាខ្ញុំអត់ចូលចិត្តអញ្ចឹងបើសិនជារបៀបថាយើងពងកោះស្ដីគ្នាអញ្ចឹងគាត់អត់ចូលចិត្តអញ្ចឹងគឺគាត់ធ្វើអញ្ចឹងហើយគាត់ទៅប៉ែនៅហ្នឹងរបៀបតមកយើងនិយាយអញ្ចឹងណាដូចថាអឺគាត់ដឹងហើយថារបៀបអាមួយម៉ាត់ចុងក្រោយហ្នឹងគាត់ដឹងថាត្រូវអីមួយអញ្ចឹងបើមិនក្តាប់ដៃឬក៏អីហោះអីអញ្ចឹងឬក៏ឈួគ្នាអញ្ចឹងមួយម៉ាត់ចុងក្រោយហ្នឹងគឺគាត់នៅតែតយើងណា តមកតទៀត និយាយទៅបើខ្ញុំឈប់មាត់អីគឺគាត់នៅតែតយើងទៀតអត់ដាច់អាគាត់គាត់គាត់ដឹងថាយើងអត់ចូលចិត្តអីហ្នឹងគឺគាត់របៀបអញ្ចឹងតែនោះតែដល់ពេលដែលយើងឈួគ្នាដែរ តែមនុស្សខ្ញុំមិនអញ្ចឹងទេអ្នកនរគ្នាប្រាប់នៅក្នុងហ្នឹងណាដល់គាត់អញ្ចឹងបាទខ្ញុំអញ្ចឹងដែរខ្ញុំប្រាប់គាត់បាទដល់គាត់ចេះស្ដាប់ឯងដល់ថាអូនត្រូវអូនត្រូវកាយក្រោយអូនកុំនិយាយចេះអញ្ចឹងទៀតតែនិយាយទៀតអញ្ចឹងខ្ញុំត្រឡប់ខ្ញុំខ្ញុំតាមគាត់តែគាត់អញ្ចឹងខ្ញុំចង់ដែរអ្នកនរគ្នាឥឡូវអស់ហើយអស់ចិត្តហើយ អស់ហើយ ប៉ុណ្ណឹងហើយ អឺប៉ុណ្ណឹងហើយអញ្ចឹងបិទកាមេរ៉ាអត់ អត់ទេ បិទហើយបិទបិទ ចង់ថ្ងៃក្រោយមកឡើង ស្លាញ់ ហើយនឹងណា ខ្ញុំក៏ដល់ធំ បើពេលដែលបងគាត់ដូចស្លាញ់ឯងអញ្ចឹងហ្នឹងគឺតើអូនមានអារម្មណ៍មិនគិតមិនអីចឹងថាស្លាញ់បងអត់ឬមួយក៏ស្ទាក់ស្ទើរ អត់ទេពេលមិនពេលពេលដំបូងដែលបងឯងសុំស្លាញ់អូនហ្នឹងមែនហើយអូនមានអារម្មណ៍មិនពេលដំបូងពេលអត់មានអារម្មណ៍មកចឹងគាត់ថាមកហ៊ានអីចឹងណាអឺពេញចិត្តយើងហ៊ានសុំស្លាញ់យើងអីចឹងធំធំ ហើយមានអារម្មណ៍ថាសប្បាយចិត្តដែរព្រោះរបៀបថាបើអូនព្រមធ្វើសង្សារម្នាក់ហ្នឹងនៅតែអូនចាប់អារម្មណ៍ម្នាក់ហ្នឹងដែរ ចាប់អារម្មណ៍ក្នុងអីគេនេះ ចាប់អារម្មណ៍ក្នុងក្មេងស្អាត មកតែក្មេងស្អាតហ្មង ហើយចោលមិនមនុស្សស្អាតអត់ស្អាត តែស្អាតមួយក្មេងទៅត្រូវដែរតែគាត់ថាចិត្តនឹងចិត្ត ហើយចិត្តនឹងចិត្តដែរបើមនុស្សដែលស្គាល់គ្នាផងហើយចិត្តនឹងចិត្តដល់តែញៀនស្គាល់គ្នាស្មានគេមិនគេហើយចិត្តនឹងចិត្តឥឡូវមនុស្សណាដែលស្អាតអត់ស្អាតដល់គ្នាជឿអត់ណាគេស្អាតណាស់អត់ស្អាត ចងឲ្យបងសូកា សើកាអូយដល់បាក់ឆ្លោះទី កូនខឹងមិន បើខំបើជួគ្នាខំកាច ចុះកូនខឹងបង អត់ ស្អាអឺហើយ9អថ្ងៃពេលដែលបងនៅបងបងដែរធុញដែរធុញបងដែរធុញអញ្ចឹង ធុញធុញមែន នៅថ្ងៃអញ្ចឹងអត់ដែរធុញទេណា ស្មានមិនធុញ វ៉ាវ ធុញពេលគ្នាទៅស្ដាប់គ្នាធុញហើយទៅតមកទៅចិត្ត តមកបងដែរធ្វើបងតមកបងតមាត់ពេលខ្លះ នេះនេះនេះតទៅតទៅនេះតទៅតទៅបងប្អូនមកវាហើយចិត្តវា អត់ដែរខ្ញុំនិយាយដឹងខ្ញុំនិយាយការប៉ាត់ចាស់និយាយចូលនិយាយនិយាយក្នុងទូរស័ព្ទហ្នឹងហ្មងទៅនិយាយឲ្យបងប្អូនមើលការប៉ាត់មែនខ្ញុំឡើងចិត្តយូរហើយពេលខ្លះគេធ្វើឲ្យយើងតយើងតមនុស្សយើងពេលខ្លះចង់តយើងចង់ញាស់គេឬគេយល់ អាហើយហ្នឹងហ្នឹងមិនគេចូលចិត្តដោយសារអញ្ចឹង មកថាមកពីយើងអញ្ចឹងគឺចេះតែអញ្ចឹងហើយគេចេះតែតណា ទៅ អេដល់អឺហ្វាហ្វាជូកើនឹងអីគេ ហ្វាហ្វាជូកើគឺជា website មួយដែលដល់ប្រទេសនៅក្នុងប្រទេសកម្ពុជា វីដេអូនេះហាចង់ណែនាំបងប្អូនទាំងអស់គ្នាឲ្យមកស្គាល់ជាមួយនឹង Fafa Joker កំសាន្តជាមួយនឹង Fafa Joker ផ្ដល់ជូនបងប្អូនទាំងសុវត្ថិភាពទំនុកចិត្តនិងភាពជឿជាក់នៅក្នុងការលេងកំសាន្តជាមួយនឹង Fafa Joker ហើយដែលពិសេសនោះហើយសេវាកម្មគ្រប់24ម៉ោងបងប្អូនអាចលេងបានគ្រប់ពេលវេលាតែម្ដងពីនេះទៀតទៀតតើសម្រាប់បងប្អូនណាដែលគាត់ទើបតែចុះឈ្មោះលេងលើកដំបូងនិងធ្វើការដាក់ប្រាក់ចាប់ពី3ដុល្លារឡើងទៅចូលទៅក្នុងកណនីរបស់បងប្អូននោះបងប្អូនក៏អាចស្នើយក promotion ទឹកប្រាក់រហូតដល់100%បានភ្លាមៗតែម្ដងចំពោះការភ្នាល់បាល់ទាត់ណាបងប្អូននឹងទទួលបានទឹកប្រាក់ត្រឡប់រហូតដល់5%ទទួលបានទឹកប្រាក់បន្ថែម10%រហូតដល់577ដុល្លារ Fafa Joker គឺជាបណ្ដុំនៃការកម្សាន្តគ្មានដែនកំណត់អញ្ចឹងចង់ដឹងព័ត៌មានច្បាស់ណាបងប្អូនអាចតាក់ទងតាម link ខាងក្រោមដែលខ្ញុំដាក់នៅខាងក្រោមនេះបានណាអរគុណ bye bye.